So then អ្នកនរគ្នាខ្ញុំមុននេះស្វាគមន៍មកកាន់វីដេអូបរិញ្ញាបត្រសិកោរបស់កម្មវិធី Technovation នៅក្នុងវីដេអូនេះដែរអ្នកនរគ្នានឹងរៀនពីមូលដ្ឋានគ្រឹះនៅក្នុងការសរសេរកូដដែលមានដូចជា if else loop condition function ហើយនឹងការ access ទៅកាន់ API និងរក្សាទុកទិន្នន័យនៅលើ cloud computing ជាដើមចឹងក្រៅពីមេរៀនជាទ្រឹស្ដីយើងក៏មានលំហាត់តូចៗដើម្បីអនុវត្តបង្កើត appដែលអាចឲ្យអ្នកទាំងអស់គ្នាយក concept ទាំងអស់នោះទៅ apply ទៅក្នុងបច្ចេកវិទ្យាយើងផងដែរអញ្ចឹងមុននឹងចូលមេរៀនយើងមកនិយាយទាំងអស់គ្នាថាតើ programming ឬមួយក៏ coding នោះគឺជាអី coding ឬមួយក៏ programming បើនិយាយស្រួលស្ដាប់ទៅគឺជាសំណុំពាក្យបញ្ជាដែលយើងប្រើទៅបញ្ជាលើ app ឬមួយក៏ website ហ្នឹងឲ្យវាធ្វើការងារអីមួយមកឲ្យយើងចឹងហ្នឹងគេហៅថាការសរសេរ code បង្កើត appហើយក្នុងការសរសេរកូដនឹងដែរយើងមានវិធីសាស្ត្រជាច្រើនដែលអាចធ្វើទៅបានដោយឡែកនៅក្នុងមេរៀននេះមេរៀនសេរីមួយនេះយើងនឹងប្រើប្រាស់ app builder ដែលបងប្អូនទាំងអស់គ្នាអាចប្រើ interface ដើម្បីទាញ app នឹង drag drop យកមកដើម្បីបង្កើត app បានអញ្ចឹង app builder របស់យើងដែលយើងនឹងប្រើនឹងគឺមានឈ្មោះថា Thunderbolt អញ្ចឹងនៅក្នុងវីដេអូនឹងដែរយើងចែកចេញជា10ដែលអ្នកទាំងអស់គ្នាអាចរៀនតាំងពីដើមរហូតដល់ចប់និយាយទៅតាំងពីមូលដ្ឋានគ្រឹះរហូតទៅដល់យើងអាចយក concept ទាំងអស់ហ្នឹងទៅ apply ទៅក្នុងបច្ចេក final របស់យើងបានអញ្ចឹងបន្ទាប់ពីមើលវីដេអូទាំងអស់នេះហើយសង្ឃឹមថាបងប្អូនទាំងអស់អាចយកមេរៀនឬមួយក៏ concept ទាំងអស់យកទៅ apply នៅក្នុងបច្ចេករបស់អ្នកទាំងអស់គ្នាបានហ្នឹងហើយអញ្ចឹងជួបគ្នានៅវីដេអូបន្ទាប់ទៀត